តាមដានលេងភេងអញ្ចឹងដឹងរឿងច្រើនណាស់ ដឹងមក បាទ ទៀតមួយថ្ងៃអត់អស់ទេ បាទ មើលមួយថ្ងៃអត់មកឃើញមើលមើលតចប់ចប់មិនមែនមើលមកវីដេអូ អ្នកមិញគាត់នៅកោះកុងបាទនៅព្រំដែនកោះកុងណាជាប់ថៃហ៎ដឹងរឿងទាំងអស់ដឹងឪផល្លាធ្វើអីឪផល្លាយកឡានទៅប្រចាំទិញកឲ្យកូនស៊ី ដឹងទាំងអស់ គេអើយកណែ ចូលចិត្តចាមើលចូលចិត្តហើយដល់ពេលអាកន្លែងហ្នឹងអាកន្លែងនោះទៅយំមើលយំខ្ញុំយំហើយដឹងដឹងពិបាកចិត្តយ៉ាងណាទៅអាពេលកូនដឹងអាទាស៊ីណាកូនណាទាស៊ីហើយមានដឹងថាតាអញអត់លុយមានលុយអីទេ យើងតែ4 5នាក់ចាប់មួយខែកន្លះខែ1000ពាន់ឆ្នាំហើយលេងរាប់រយនាក់ ហើយមួយពេលអង្គមួយពេលអត់គ្រប់ទេណា បាទ ចឹង គ្រប់ទេលោកអើយច្រើនណាស់បាទមិនហើយមានចុងភៅមានអីដាំឲ្យគ្រប់មុខធ្វើម្ហូបឲ្យ បាទផ្សារភូមិថ្មីនៅខាងអឺស្រុកមណ្ឌលសីមាខេត្តកោះកុងបាទជាប់ព្រំប្រទល់ហ่ะតែជាប់ចាំយាមខ្លងយ៉ៃខ្មែរថៃហ่ะធំហ៎ផ្សារនេះបងប្អូនអើយនេះ បងធ្វើសួរ ចុងក៏ដុំឆែក បាយឈើអញ្ចឹងឯងស្អាត ផ្សារផ្សារផ្សារនេះនៅជិតព្រំដែនហ្មងឯង ចា ពីហ្នឹងទៅព្រំដែនប្រហែលជាប្រហែលទៀត ប្រហែលប៉ុន្មានគីឡូឯងបងជីឡើងទៅលើមានកាស៊ីណូមានអីហ្នឹង អញ្ចឹងហ៎ ចា តែនៅជិតហ្នឹងដែរទៅខ្ញុំឈប់ចូល អូនេះអែម ងាយ ងាយងាយ ឈប់ចូលវោះ ខ្ញុំពេលមកឯងយូរចាំឃើញហើយ បាទវាសួរមើលដាក់អីឆ្ងាញ់ទៅវាយនេះ អឺទៅញ៉ាំបាយឯងជុំទៅនងមកឡកោ នេះលោកកោទៀតមកជុំគ្នាជុំគ្នាចូលគ្នាបាទទៅសួរគេដាក់ចូលគ្នា បាទ អានច្រើន ចំពេលបាយល្មម ហៅផ្សេងខ្ញុំមិនដឹងទេខ្ញុំញ៉ាំមួយពីរនាក់នេះ ឡកោទៅនងហ្នឹងម៉ោង4ម៉ោងជិតបួនហើយទៅបានបាយថ្ងៃត្រង់នេះមកដល់ចែកដល់ណាជួបបងប្អូនពីរនាក់នេះទៅចេញពីធ្វើការដែរ អត់សែអូយសែឲ្យពេលខ្លះទៅខ្ញុំយប់យប់ហ្មងណាឃើញចូលទៅយកក្មេងយកអីយោយប់មកណាខ្ញុំឃើញខ្ញុំអាណិតគាត់វិញហ្នឹងអាណិតនេះអាណិតគាត់ចុះកាត់ទឹកនេះទឹកធំធំនេះក៏ទៅនេះ រៀងកាត់ថ្ងៃកាត់ ហ្នឹងហើយ យើងហាត់ដដា ហើយឃើញគាត់យក ចុះបើក្មេងកន្លះឈោម ហ្នឹងហើយ មាន ឃើញ ស្បែក គាត់បី ទៅដល់ឆ្អឹង យកមកឲ្យខ្ញុំឃើញចឹងខ្ញុំហើយហើយសំណោះ ហើយគាត់ឡាយគាត់ ហើយគាត់ក៏យំណាគាត់ក៏យំមើលទៅអូយលោកអើយលោកមើលទៅដូចថាតែអីក៏ទឹកហ្នឹងហើយ គួយកញ្ញានឹងសោះ ហើយបានអូយលោកហើយដល់ពេលទៅហើយវាវាបងអោបដូចសម្ោចលោកអើយហើយមានវាអត់មានដល់អ្នកកង់ក្តៅទៅ បានទេទៅណា បានគេនឹងលោកអើយគាត់ភាពកក់ក្តៅហើយខ្ញុំប្រសើរត្រង់ថានាំបដាលេងសៀមរាបនេះនិយាយពីថាអាវថ្មីថ្មីមានកតាពេញម្នាក់មួយមើលទៅរៀបចំបោះគាត់ស្អាតទៀតអាកូនយើង3 4នាក់អ្នកខ្លះរៀបចំបានហើយគាត់នេះខ្ញុំប្រសើរឡើយហ្នឹងអង្គុយមើលឲ្យថាឆ្លើយក្នុងចិត្តមើលអ្នកឯងរស់ចិត្តហៅប្តីឲ្យជួយមើលទៀតតើអើយបើឯងជួយមើលនេះយើងកូនតែ4 5នាក់ណានិយាយពីថាព្រួយគាត់ឲ្យមើលបើគាត់រៀបចំឯងមើលស្លៀកពាក់ បាទនៅកោះកុងផ្សារភូមិថ្មី អូយនេះឯងអើយឃើញអត់ដែលខានកន្លែងវីដេអូណាមួយខ្ញុំទាំងអស់ណាហើយខ្ញុំឃើញ ហើយខ្ញុំអត់ចូលទៅធ្វើការងារយូរហើយតែខ្ញុំថាដឹងព្រឹបព្រឹបព្រឹបមកដល់ភ្លាម ទៅផងហ្នឹង ឥឡូវចេញខូចតែពីបាយហ្នឹងដល់ពេញវិញឥឡូវ ថាតែកូនកូនវិញឥឡូវ បាទ ហើយពេលសម្រាប់ឯងនៅជាមួយកូនកូនផ្ទះនៅនឹងដែរអីក៏នៅផ្សេងយើង ជាមួយកូនកូនដែរ អឺយើងមានកន្លែងយើងនៅនឹងកូនកូនព្រលឹមឡើងបានជួបកូនកូនត្រូវដល់ ចោលអស់ហើយ ចាមកថ្ងៃលើងក់មកស្វិតឡើងស្គមកំពីកំប្រឹងហើយដល់ពេលមកបានសាច់ទលុកទលុនតែណាគេមិនឆ្ងាយខ្ញុំឃើញខ្ញុំឆ្ងាយណាសើទឹកចិត្តណាលោកអើយហើយចាំរស់ហើយកន្លែងគាត់នៅក៏ស្អាតធំកតហូបបាយហូបអីគាត់មកធ្វើការនេះហូបអើយខ្ញុំមើលហើយថាទឹកភ្នែកខ្ញុំមិនដឹងមកពីណា បងបងលឹករឿងខ្ញុំ ខ្លួនអង្គុយជូតទឹកភ្នែកខ្ញុំធ្លាក់ភ្នែកទៅណោះខ្ញុំខ្ញុំនឹកក្នុងចិត្តខ្ញុំថាហេតុតែទឹកចិត្តណោះលះ បងសក់អស់ហើយឲ្យតែមានអីក្នុងខ្លួនថាមានតម្លៃលែងខ្វល់ហើយពេលហ្នឹងឲ្យគឺម៉ែបានលុយទិញបាយកូនកូនញ៉ាំណាអឺខ្ញុំឃើញបងឯងខ្លួនឯងចិត្តខ្វល់ចិត្តប៉ុនចឹងខ្ញុំស្កើទៅអុយទៅតាតានេះទៅស្កើ ដឹងតាំងពីរឿងយកឡានទៅប្រចាំទៀត ដឹងតាមដានរាល់ថ្ងៃមិនយើងមិនដឹងបើអត់តាមដានអត់ដឹងទេខ្ញុំខែតាមដានទៅគាត់ខ្ញុំចូលចិត្តមើលមើលគាត់គាត់ទៅអានខែណាខែណា តែតាមដានអីទេនេះថាណិតទៅចេះតែ ចេះមើលហ្នឹងតាមមើលតាមតាមមើលហ្នឹងមើលតែគាត់ហ្នឹងគាត់ទៅណាក៏ខ្ញុំមើលខ្ញុំមើលគាត់មើលហ្នឹងចូលចិត្តហ៎យើងអត់ចូលចិត្តយើងខ្ជិលមើលអូទៅមើលគេពួកអាខ្លះគេឆ្លោះគ្នាឆ្លោះអីនាំឈឺក្បាលទេមើលតែអ្នកគេចិត្តធွာចិត្តប៉ុនព្រោះយើងវាមានចិត្តធွာប៉ុនក្នុងខ្លួនចឹងយើងតែតែនេះក៏យើងមើលចឹងទៅយើងក៏សប្បាយចិត្តសប្បាយចិត្តឃើញឃើញក៏គាត់ជួយដល់មនុស្សបាក់មនុស្សនេះចឹងណាហើយ ជួបហើយបងប្អូនណា មនុស្សចូលចិត្តចឹង រឿងអីក៏ដឹងដែរតាំងពីឈឺចឹង ទៅចម្លាក់នៅពេទ្យ ជឿហ្មង